你想起屋企靜靜地，我又靜靜雞想同你鬥氣。如果有日返到屋企你唔喺度，我坐喺度開大到嗨翻都冇人投訴話我嘈，冇人同我嘈，耳根清靜到想做乜都可以照做。但係補身嘅湯我自己唔識煲，夜晚趕 proposal 就咁瞓咗喺度，冇人為我鋪好個床鋪。聽朝早冇咗你把聲又醒。過去每一天就在你身邊，望住對方千變百變，一種會厭太多，感覺會變，朝見晚見，等到你走到遠方說句再見，才漸漸又想起昨天，留心點這關心最暖，無端端又想講句你知每天我都會想再見。有冇緣同你會變仇人？有冇緣同你變最相親？某個時辰同你有緣，我只會發覺你嘅出現實在高過我生命入面。每一天就在你身邊，就是隔了一寸半寸也不看見，也許感覺會變，相處兩遍先發覺跟你每天也要再見。咁多年嚟都對住你，你喺度我又勞氣，唔喺度我又想起你，想起屋企靜靜地，我又靜靜雞想同你鬥氣。បើចង់ដឹងថានរណាម្នាក់និយាយកុហកងាយស្រួលណាស់ពេលម្នាក់នោះនិយាយការពិតគេប្រើខួរក្បាលខាងឆ្វេងដើម្បីគិតភ្នែកនឹងមើលទៅខាងឆ្វេងបើគេនិយាយកុហកគេនឹងប្រើខួរក្បាលខាងស្ដាំដើម្បីគិតភ្នែកនឹងមើលទៅខាងស្ដាំនាងគិតថាពីភិញហ្វាន់ស្អាតស្អំដែរទេហើយពីភិញហ្វាន់ជាមនុស្សស្អាតស្អំឬអត់គឺពួកលោកជាប៉ូលីសទេដែលត្រូវនិយាយប្រាប់ប្រជារាស្ត្រមានអីពាក់ព័ន្ធនឹងពលរដ្ឋដោយពួកខ្ញុំភ្នែកអ្នកស្រីនៅហត់ទៀតទីហើយអាវិនស្អីគេនោះនិយាយពេញមួយយប់មើលឆ្វេងមើលស្ដាំធ្វើឲ្យភ្នែកខ្ញុំសលាវអស់ហើយបាត់បង់ម្ចាស់ការអស់ច្រើនឆ្នាំហើយមិនអីនោះទេខ្ញុំក៏គិតថាមិនអីដែរខ្ញុំគិតថាវាមិនកើតឡើងទេគ្រាន់តែជាការយល់សប្តិប៉ុណ្ណោះខ្ញុំនៅចាំបានកាលខ្ញុំដឹងថាអាធានរៀបការរួចហើយខ្ញុំខូចចិត្តណាស់ខ្ញុំក៏សម្រេចចិត្តចាក់ចេញពីអាធានទៅរស់នៅអាមេរិកចាប់ផ្ដើមជីវិតថ្មីពេលទៅដល់ពលានយន្តហោះប្រុងនឹងចាក់ចេញខ្ញុំនៅតែទ្រាំមិនបានចង់ខលទៅគេអាឡូខ្ញុំចង់រកហៅធាននាងគឺហ្វៃណាលោកគឺខ្ញុំជាដៃគូរបស់អាធានពីភិញហ្វាន់ខ្ញុំសួរនាងសភើគណនេយ្យរបស់អាធាននៅផ្ទះនាងកាលនោះខ្ញុំដឹងថាក្រុមហ៊ុនសន្តិសុខរបស់អាធានមានដៃគូម្នាក់ឈ្មោះពីភិញហ្វាន់តែខ្ញុំមិនដែលបានជួបគេទេកាលនោះគឺជាលើកទី1ហើយដែលខ្ញុំនិយាយទូរស័ព្ទជាមួយគេតែគេពិតជាខ្វះការគួរសមណាស់ខ្ញុំនៅចាំបានគេនិយាយថានាងជាមនុស្សថោកទាបណាស់លោកលុនចង់បានលុយគេនាងទុកចិត្តចុះនាងមិនអាចចាក់ចេញបានទេអេលោកថាអ្នកណាមនុស្សថោកទាបលោកគិតថាលោកជាមនុស្សល្អអេត្រូវត្រៀមចូលគុកឲ្យហើយទៅខ្ញុំមិនដឹងខ្លួនរហូតដល់ខ្ញុំទៅដល់អាមេរិកទើបខ្ញុំដឹងថាខ្ញុំមានសាច់ឈាមរបស់អាធានតាហើយសំណាងល្អដែលខ្ញុំបានស្គាល់បងមិនអញ្ចឹងមនុស្សស្រីពោះធំម្នាក់នេះមិនស្គាល់កន្លែងកំណើតរបស់នាងទេខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចឡើយពេលភិញហ្វាន់នេះជាដៃគូអាធានគេត្រូវកាត់ទោសជាប់គុក5ឆ្នាំកាត់ទោសជាប់គុក5ឆ្នាំចាត់ទុកជាបទឧក្រិដ្ឋដែរទីព័ត៌មាននិយាយថាពេលភិញហ្វាន់គេស្អាតស្អំទេគឺគណនេយ្យទាំងអស់សត្វតាអាធានប្រឌិតឡើងអត់ពាក់ព័ន្ធនឹងគេទេមនុស្សស្លាប់ទៅហើយគេចង់និយាយអីក៏បានអូដ្រីបងថាទៅខ្ញុំគួរត្រឡប់ទៅហុងកុងធ្វើសាក្សីទេនាងធ្វើដំណើរឆ្លងមហាសមុទ្រដើម្បីមករស់នៅកន្លែងឆ្ងាយគឺដើម្បីបំភ្លេចរឿងមិនសប្បាយចិត្តកាលពីមុនរស់នៅជីវិតថ្មីបើនាងចង់ទៅហុងកុងធ្វើជាសាក្សីដល់ពេលនោះគ្រប់គ្នាច្បាស់ជានិយាយថានាងជាកញ្ជ្រោងលួចប្តីអ្នកដទៃមិនខានខ្ញុំខ្លាចថាវាលំបាកសម្រាប់នាងនិងកូនទៅថ្ងៃមុខពិតមែនហើយគេមានទោសឬអត់ទុកឲ្យប៉ូលីសជាអ្នកស៊ើបអង្កេតចុះមនុស្សស្រីដូចខ្ញុំមើលខ្លួនឯងមិនបានផងមើលទៅពីភិញហ្វាន់ម្នាក់នេះពិតជាស្អាតស្អំមែនហើយប៉ុន្តែទោះជាគេជាប់ទោសដោយអយុត្តិធម៌មែននោះព្រោះតែប៉ូលីសស៊ើបអង្កេតខ្ជា
គ្មានហេតុផលអីត្រូវមកសងសឹកខ្ញុំទេ ត្រូវហើយរឿងទាំងមូល ខ្ញុំក៏ជាជនរងគ្រោះក្នុងរឿងទាំងមូលដែរគេរកខ្ញុំសងសឹកតើខ្ញុំសងសឹកពីអ្នកណា មិនខុសទេ មិនខុសទេខ្ញុំទម្រាំមានថ្ងៃនេះខំប្រឹងប្រែងណាស់អេហុងកុងរញ៉េរញ៉ៃឲ្យក៏ខ្វក់ណាស់ហេតុអីគេមិនទៅសម្អាតទៅបែរជាទៅធ្វើការនៅអេលវ៉ាត្រូវនៅជាមួយខាទៀតបែបនេះខ្ញុំមិនស្រួលចិត្តសោះ ដូច្នេះ ដូច្នេះទោះខ្ញុំអណ្ដឹងគេចេញក៏សមហេតុផលដែរ ងាប់ទៅងាប់ទៅងាប់ហើយមិនទាន់ងាប់ទៀត បងស្រីអូ អូ ទឹកមុខបងអាក្រក់មើលណាមិនអីទេម្នាក់សន្លាក់មុខនោះធ្វើអីបងមែនទេបងស្រីអូគេស្រាត បែបហ្នឹងគឺល្អហើយថ្នាក់លើរបស់គេនិយាយថាគេអត់ធ្វើអីខុសទេខ្ញុំមិនអាចបញ្ឈប់គេបានឡើយបើគេស្រាតខ្ញុំនឹងប្តឹងប៉ូលីសចាប់គេភ្លាម បងចង់បានន័យថាបើគេមានកំហុសនិងមានហេតុផលដើម្បីបញ្ឈប់គេមែនទេបងស្រីអូថ្ងៃនេះបងពាក់វ៉ែនតាកាលពីកម្ដៅថ្ងៃទោះជាមើលទៅឆ្វេងទៅស្ដាំក៏មិនដឹងផងកុំថាឡើយនិយាយពីគំនិតរបស់បង ឃើញហើយនៅ ឃើញច្បាស់ហើយ ណែភាគហ៊ុនមួយនេះគឺខ្លាំងណាស់តែគួរឲ្យស្ដាយដែលមកខុសពេលនេះទីផ្សារភាគហ៊ុនឡើងកម្ដៅណាស់តម្លៃរបស់វាទូលាយនឹងឡើងខ្ពស់អ្នកវិនិយោគភាគច្រើនសិតតែបោះបង់តាំងពីការឡើងដំបូងមកម្លេះដូច្នេះមិនសមនឹងទិញទេ មនុស្សវ័យក្មេងកម្រនឹងរងវាំខ្លាំងណាស់ ហើយការទិញភាគហ៊ុនមិនមានសុវត្ថិភាពទេវាអាស្រ័យទៅលើហានិភ័យធំឬតូច ឯងថាឯងមិនទិញភាគហ៊ុនមិនពិតទេ ខ្ញុំពិតជាអត់ទិញមែនប៉ុន្តែខ្ញុំមានអារម្មណ៍តិចតួចការខ្ញុំនៅរៀនអនុវិទ្យាល័យកម្រិត 3 ខ្ញុំនឹងមិត្តរួមថ្នាក់ខ្ញុំបានសំលុយដាក់ហោប៉ៅបន្តិចបន្តួចជារៀងរាល់ខែមានគម្រោងថាពេលសំគ្រប់នឹងទៅញ៉ាំប៊ូហ្វេ បន្ទាប់មកឯងនឹងយកលុយទៅប្រើការ អញ្ចឹងក៏ពូទីត្រូវដែរ ខ្ញុំចាំថាសំបានប្រហែលជាកន្លះឆ្នាំជិតគ្រប់លុយទៅញ៉ាំប៊ូហ្វេហើយប៉ុន្តែថ្ងៃមួយខ្ញុំបានដើរកាត់ហាងលក់ខោអាវមួយកន្លែងខ្ញុំបានឃើញអាវមានរូប Iron Man ដូច្នេះខ្ញុំក៏ទិញវាបន្ទាប់មកយកទៅលក់ចំណេញបានគុណនឹង2 មានចក្ខុវិស័យក្លាហាននិងទេពកោសល្យនេះឯងលួចប្រើលុយរួម ខ្ញុំក៏ដឹងថាខុសដែរអ្នកម៉ាក់ក៏ជេរខ្ញុំចាំពីពេលនោះមកម៉ាក់ខ្ញុំកាន់តែតឹងរឹងមិនអនុញ្ញាតឲ្យខ្ញុំរៀនផ្នែកហិរញ្ញវត្ថុនិងសេដ្ឋកិច្ចនៅមហាវិទ្យាល័យទេឬសូម្បីធ្វើការនៅរដូវក្តៅគាត់ថែមទាំងមិនឲ្យធ្វើអ្វីតាក់ទងនឹងវិនិយោគទៀត មើលទៅឯងដូចជាមិនសូវស្ដាប់មកឯងទេ ម៉ាក់ធ្វើការទាំងក្នុងទាំងក្រៅមិនងាយទេ មានអ្នកណានៅទេ កុំប្រាប់ថាខ្ញុំនៅទីនេះមិនចឹងនឹងត្រូវរាយការណ៍ហើយ មានអ្នកណានៅទេអេ អ្នកណាគេ បន្ទប់ទឹកស្រីធ្លាយតយោលោកទៅសម្អាត បន្ តិច ទប់ ទៅ ទឹកស្រីធ្លាយទៅយោមានអីពាក់ព័ន្ធនឹងខ្ញុំទៅរកមីងអនាម័យទៅ អេរកមីងអនាម័យមិនឃើញទេចង់ឲ្យទឹកលិចពេញអอฟហ្វិសទៅសบายចិត្តមែនទេ ហើយ លោកចង់កាច់ដងជូតទៀតទេ ក្រែងនាងថាបន្ទប់ទឹកធ្លាយទៅយោបើមិនយកដងជូតធ្វើមិនជប់ទឹកបាន ជួយផងបងស្រីអូខ្ញុំនិយាយជាមួយគេតែពី3ម៉ាត់គេក៏ចង់ធ្វើបាបខ្ញុំ ស្រីចង្រៃនាងទម្លាក់កំហុសលើខ្ញុំ ខ្ញុំចូលក្នុងបន្ទប់ទឹកស្រីច្បាស់ណាស់ លោកកាន់អីនៅក្នុងដៃហ្នឹង អាវក្រៅខ្ញុំមិញគេហែកអាវក្រៅរបស់ខ្ញុំហើយក៏ប៉ះពាល់ខ្ញុំ នាងថាបន្ទប់ទឹកស្រីធ្លាយទៅយោឲ្យខ្ញុំទៅសម្អាតពេលខ្ញុំចូលទៅដល់នាងស្រាប់តែបោះកៅអៅក្រៅមកលើខ្ញុំហើយនិយាយថាខ្ញុំធ្វើបាបនាងអញ្ចឹង និយាយបែបហ្នឹងគ្មានអ្នកណាជឿទេគឺលោកទាញអាវក្រៅខ្ញុំច្បាស់ណាស់ និយាយផ្ដេសផ្ដាស់ខ្ញុំនឹងមកបាក់ដៃនាង លោកចង់គំរាមម៉េ ពូហ្វានមើលចុះខូចង់ធ្វើបាបក៏ធ្វើបាបខ្ញុំមុនដែរត្រូវអត់ លោកពូហ្វានតើលោកពូជាប់គុកដោយសារតែការបៀតបៀនគេខ្មាស់ឬក៏រំលោភសិទ្ធិសន្តិវៈ ពួក ទៅ យើងខលហៅប៉ូលីសមកចាប់គាត់ទៅ គួរតែពិនិត្យមើលសិនលើកមុននាងចោទថាគាត់លួចម្ដងហើយ មិនខុសទេម្ចាស់ចិត្តក្រុមហ៊ុនពួកយើងបើលោកពូហ្វានពិតជាចង់ធ្វើបាបអ្នកណាមែនក៏គួរតែរកអ្នកណាដែលល្អជាងនឹងដែរមែនទេអូយ បានហើយកូកូទុកចិត្តចុះខ្ញុំនឹងជួយរកយុត្តិធម៌ឲ្យឯងថាទៅយើងគួរដោះស្រាយយ៉ាងម៉េច នេះមិនមែនជារឿងល្អទេខ្ញុំមិនចង់ឲ្យមនុស្សច្រើនដឹងឡើយអញ្ចឹងចុះលោកដាក់ពាក្យលាឈប់ទៅ លោកពូហ្វានស្អាតស្អំទេ
មិននេះខ្ញុំក៏នៅក្នុងនោះដែរខ្ញុំបានលើកកូប្រាប់លោកពូហ្វានថាទៅយកទឹកក្នុងបន្ទប់ទឹកស្រីធ្លាយគឺនាងជាអ្នកឲ្យពូហ្វានចូលទៅសម្អាត គឺអញ្ចឹងទេ ពិតជាអាក្រក់មែនមនុស្សល្អមិនធ្វើបាបអ្នកដទៃ ប៉ា ពួកគាត់នឹងទទួលបាបកម្មយល់ ណែម៉ាក់ដឹងថាឯងអាណិតភីងហ្វានប៉ុន្តែអាណិតគឺអាណិតឯងត្រូវបែងចែកឲ្យច្បាស់ មិនខ្ញុំពិតជានៅជាមួយពូហ្វានមែនពួកខ្ញុំនៅក្នុងស្រាវជ្រាវអំពីភាគហ៊ុនថ្មីក៏នៅមានសិភៅខាងក្នុងដែរគ្រប់គ្នាមិនជឿទៅមើលទៅណែម៉ាក់ sorry ប៉ុន្តែម៉ាក់និងកូកូរួមដៃគ្នាធ្វើបាបពូហ្វានពិតជាមិនត្រូវទេគាត់មិនដឹងអីផងហ្នឹង ឯងនិយាយ sorry ដាក់ម៉ាក់បន្ទាប់មកឯងថាជាកំហុសម៉ាក់តើប្រយោគមួយណាពិតទៅ មែនហើយជាកំហុសរបស់ខ្ញុំដែលនិយាយពីរឿងភាគហ៊ុនជាមួយពូហ្វានតែពួកខ្ញុំគ្រាន់តែនិយាយធម្មតាគ្មានកម្រងទិញឡើយខ្ញុំចាំបានម៉ាក់និយាយថាមិនអនុញ្ញាតឲ្យលេង ឯងធំហើយបើឯងចង់លេងភាគហ៊ុនពិតមែនម៉ាក់ក៏មិនអាចខាត់បានប៉ុន្តែដឹងថាកូនប្រុសខ្លួនឯងកំពុងវង្វេងចង់ឲ្យម៉ាក់ស្ងាត់ម៉ាក់មិនអាចធ្វើបានឡើយម៉ាក់ក៏មិនចង់រំខាននឹងផ្ដាច់ការដែរម៉ាក់ស្អប់ខ្លួនឯងខ្លាំងណាស់ធ្វើអញ្ចេះចុះឯងប្រាប់ម៉ាក់មកតើម៉ាក់គួរធ្វើម៉េច ណែម៉ាក់អញ្ចេះចុះខ្ញុំសន្យានឹងម៉ាក់ថ្ងៃមុខខ្ញុំមិនប៉ះពាល់ភាគហ៊ុនដាច់ខាតម៉ាក់កុំស្អប់ខ្លួនឯងអី ម៉ាក់មានការងារត្រូវធ្វើលើក្រោយចាំនិយាយ ក៏បានថែខ្លួនផង បានណាមើលភាគហ៊ុនទៀតទេ អូននិយាយលឺចង់ឲ្យម៉ាក់ដឹងមែនទេ ហើយថ្ងៃមិញបងបានសន្យានឹងគាត់ច្បាស់ណាស់ បងសន្យានឹងគាត់ថាមិនទិញភាគហ៊ុនតែមិនបានសន្យាថាមិនមើលឯណាពូហ្វាននិយាយថានិន្នាការភាគហ៊ុនទាំងនេះដូចជាអាចកំបាំងណាស់ បងចាប់មិនខានបើសិនជាឲ្យម៉ាក់ដឹងថាបងលួចធ្វើរឿងទាំងនេះកាត់ទោសប្រហារជីវិតដល់ពេលនោះកុំអុកខ្ញុំទៅពាក់ព័ន្ធ អូនខ្លាចម៉ាក់ក្មេកអូនណាមិនសមជាអូនទេ ម៉ាក់ក្មេងតែងតែមានមុខខ្មៅលើកនេះគឺកាន់តែខ្មៅនៅឆ្ងាយពីគាត់បីជំហានហើយក៏នៅមានអារម្មណ៍ដឹងក្លិនស្អុយដែរដោយលពូហ្វានអញ្ចឹងអត់បានបំពេញគេច្បាស់ណាស់គាត់ចង់ឲ្យដាក់ទោសឲ្យស្លាប់ទៀតខ្ញុំមានអារម្មណ៍ថាគាត់កាន់តែដូច Godzilla ហើយមិនត្រូវទេគឺ Godzilla ដែលឆ្លងកាត់ការអស់រដូវគួរឲ្យខ្លាច អ្នកម៉ាក់តែងតែបែបនឹងឯងគាត់ចូលចិត្តរបស់ស្អាតបើមានរបស់មិនស្អាតលេចឡើងចំពោះមុខគាត់ច្បាស់ជាសម្លាប់ចោលមានសកម្មភាព អីណៃណា អាវិនខ្ញុំទៅញ៉ាំបាយហើយក្រោយមកខ្ញុំមានណាត់ជាមួយមនុស្សម្នាក់នៅពេលរសៀលប្រហែលជាអត់មកវិញទេដល់ម៉ោងនាងទៅចុះណា ចាល្អណាស់ យ៉ាងម៉េចហ្នឹងនាងយកគំរូគេទិញភាគហ៊ុនណាខ្ញុំមានលេខល្អច្រើនណាស់ឲ្យនាងមួយចុះ ខ្ញុំមិនយល់ពីភាគហ៊ុនទេនេះជាលេខរបស់ខាលទេគាត់រៀនពីការវិភាគវិនិយោគជាមួយពូហ្វានខ្ញុំគ្រាន់តែយកវាមកមើលចង់ដឹងថាគេធ្វើម៉េចខ្លះ តើពូហ្វានមានសញ្ញាបត្រប្រមាណទៅនាងអាចឲ្យខ្ញុំខ្ចីបានទេ លោកកុំប្រាប់អ្នកផ្សេងពីរឿងនេះណាលោកដឹងហើយថាបងស្រីអូមិនសប្បាយចិត្តនឹងខាលដឹងពីរឿងភាគហ៊ុនទេ ដឹងហើយបានទុកចិត្តចុះណា មើលនេះទទួលច្បាស់ណាស់មិនចង់លោកសាក់ខលទៅស៊ូមិត្តភក្តិលោកទៅ អើយអត់ទេខ្ញុំអត់មានមិត្តភក្តិទេតោះ ខំមកខ្ញុំធ្វើជាមិត្តទី1របស់ពូ ខ្ញុំជាមិត្តទី2មិនចេះរបស់អ្នកលក់ធ្វើជាមិត្តទី3ទៅមើលកាន់ជា2ពេលកាន់ជា3 3កាន់ជា4 5 6 7 ណែខ្ញុំបានដាក់លេខឲ្យពូរួចហើយពីពេលនេះទៅខ្ញុំជាមិត្តទី1នាងជាមិត្តទី2ណា មិនចឹងសាមកងារកាមេរ៉ាទៅ ល្អ3នាក់យើងថតរូបជាមួយគ្នាទៅរំខានលោកហើយ មើលមកកាមេរ៉ា1 2 3 ឆ្ងាញ់ទេ អូយឆ្ងាញ់ណាស់ ឆ្ងាញ់ណាស់ ឆ្ងាញ់មែន ឆ្ងាញ់មែនតើ ពិតជាសំទោសផងបងស្រីអូមិនអាចទ្រាំមើលបានទៀតទេចាំខ្ញុំហៅពួកគេទៅប្រជុំ ចាំមកផ្លែន អានេះមិនថោកទេញ៉ាំពេលបេះដូងទៀតទៅ អរគុណហើយអរគុណ យើងដេញអាវិនទៅជន់លើយូរប៉ុណ្ណាហើយ ប្រហែលជាមួយសប្តាហ៍ ដល់ពេលហើយ ខ្ញុំយល់ហើយនាងរកលេសដើម្បីអញ្ជើញគ្រប់គ្នាញ៉ាំនំការពិនខ្ញុំចង់វល់បងឲ្យទុកនាងនៅទីនេះដែរ បងស្រីអូ មាននំញ៉ាំមិនទុកឲ្យខ្ញុំមួយចំណែកផងទេ មែនទេបងស្រីអូខ្ញុំឃើញបងកំពុងតែប្រជុំជាមួយកូកូពឹកខ្ញុំមិនហ៊ានរំខានទេដូច្នេះក៏ទុកមួយប្រអប់ឲ្យបងទៅ ឲ្យខ្ញុំញ៉ាំនំមួយប្រអប់តែម្នាក់ឯងចង់ឲ្យខ្ញុំធាត់ទេ អូបេះដូងអូឆ្ងាញ់ណាស់អ្នកណាអ្នកទិញនំនេះ គឺអតិថិជនរបស់សែមឲ្យគាត់ថាគាត់មិនញ៉ាំទេដូច្នេះក៏ឲ្យខ្ញុំយកមកចែកឲ្យគ្រប់គ្នាទៅ
អេអាវិននាងធ្វើការឲ្យសេមពិបាកដែរទេឧទាហរណ៍ធ្វើតែការងារតូចតាចពិបាកដែរទេ មិនពិបាកទេសប្បាយខ្លាំងណាស់សែមអត់មានការងារឲ្យខ្ញុំធ្វើច្រើនទេគាត់ឧស្សាហ៍មានការងារសង្គមច្រើនមកយឺតចាញ់លឿនទោះខ្ញុំធ្វើខុសក៏គាត់មិនខ្វល់ដែរតែបើទោះជាគាត់ដឹងក៏ស្រួលចរចាដែរពេលខ្លះខ្ញុំមានអារម្មណ៍ថាចង់ទិញកៅអីនៅឆ្នេរសមុទ្រមកដាក់ទៀតឲ្យដូចតែកោះភូកេតអញ្ចឹងសប្បាយខ្លាំងណាស់ មនុស្សអត់ប្រយោជន៍ដើរតាមមនុស្សអត់ប្រយោជន៍បន្តធ្វើមនុស្សអត់ប្រយោជន៍ទៀតទៅបើឯងបន្តនៅកន្លែងរបស់សេមអនាគតនឹងភ្លឺស្វាង ដាក់នំចុះទេប្រជុំ មានទៀតឯងណាឆាប់ខលហៅមេឯងដែលឧស្សាហ៍ចេញមុតនោះឲ្យចុះមកប្រជុំផង អូ ខ្ញុំចង់ឲ្យគ្រប់គ្នានិយាយពីគំនិតដែលគ្រប់គ្នាមានក្នុងរឿងបន្ទាប់របស់អេវ៉ាអាវិននិយាយមុនទៅ ខ្ញុំពេលនេះខ្ញុំត្រឹមជាជំនួយការរបស់សែមប៉ុណ្ណោះ ឯងយល់ថាខ្លឹមសារអេវ៉ាអត់ពាក់ព័ន្ធជាមួយឯងហ៎អ្នកបោះពុំទទួលខុសត្រូវលើការលក់ជាទំនួលខុសត្រូវធំឯងជាជំនួយការរបស់គេមិនសមនឹងឲ្យយោបល់ទេហ៎ សប្តាហ៍ថ្ងៃនេះមានម៉ាក់ថ្មីជាច្រើននៅក្នុងឧស្សាហកម្មម៉ូដម៉ាក់ថ្មីនឹងមានសម្លៀកបំពាក់ថ្មីនិងអ្នករចនាម៉ូដថ្មីជាច្រើនយើងគួរប្រើសម្លៀកបំពាក់ថ្មីទាំងនេះដើម្បីណែនាំអ្នកច្នៃម៉ូដថ្មីដល់អ្នក ខ្ញុំស្មានថាឲ្យឯងធ្វើការជាមួយសេមអាចបែងចែកល្អអាក្រក់បានស្មានមកដល់ថាឯងរៀនល្អមិនចេះទេរៀនបានតែរឿងអាក្រក់រៀនរឿងអត់ប្រយោជន៍តាមសេមគ្មានការរីកចម្រើន អេរ៉េឆាប់រកមនុស្សមកសម្អាតមក បាទ អីទេអត់ទៅលាទេបងស្រីអូ មានរបស់កពុបខណៈ អេមកជូតមក អរគុណ ខណៈ អេ ខណៈ លោកមកទីនេះធ្វើអី កពុបរបស់ខ្ញុំត្រូវមកជួប អេ ហើ មិន យ បាច់ជូតទេមិនបាច់ទេចេញទៅ មិនបាច់ជូតទេបានហើយ ក្រែងគ្រប់គ្នាកំពុងតែប្រជុំ អើយមិនក៏យឺតខ្លាំងម្ល៉េះ ហេជាន់ក្រោម Eco Faros មានរឹសអ្នកកែសម្រួលខ្ញុំត្រូវរៀបចំកម្លាំងពូហ្វាន់ក៏នៅទីនេះដែរត្រូវល្មមពូចាប់អារម្មណ៍ទៅជាន់ Eco Faros ដែរទេអាចនិយាយថាទៅសរសេរអត្ថបទសម្រាប់ទស្សនាបដីហិរញ្ញវត្ថុមួយឲ្យក្រុមហ៊ុនយើង គេ ខ្ញុំ សំទោសជាប់និយាយជាមួយភ្ញៀវយូរពេក ខាលមកចំពេលល្មមនៅជាន់ក្រោមមានកន្លែងទំនេរឯងចាប់អារម្មណ៍ដែរទេ បើមែនវាយ៉ាងម៉េច មិនល្អទេ បងស្រីអូមិនក៏ប្រតិកម្មខ្លាំងម្លេះប្រាប់បងចោះក៏មើលស្រាលពួកគេទៅពីអសោះពួកគេមានចក្ខុវិស័យល្អនៅបកកាយវិភាគព្រោះដោយសារតែពួកគេទើបខ្ញុំអាចរកលុយបានក្នុងទីផ្សារភាគហ៊ុនណាមកកុំឲ្យខ្ជះខ្ជាយទេពកោសលមនុស្សល្អពួកលោកពីរនាក់ចុះទៅក្រោមធ្វើការជាមួយគ្នាដើម្បីអភិវឌ្ឍទៅមិនបានទេលោកមិនអាចសម្រេចចិត្តបានទេឯងមិនអាចនៅទីនេះបានទៀតទេឯងមិនអនុញ្ញាតឲ្យឯងលេងភាគហ៊ុនឯងមិនអាចមិនស្រឡាញ់ខ្លួនឯងទេដោះវ៉ែនតាក្រហមចេញពីអ្នកឯងមិនឲ្យតាក់ទងគ្នាទេមិនឲ្យឯងបន្លំធ្វើលីវ៉ាទេ លោកប្តីទីផ្សារអាមេរិកបាក់ហើយលោកប្តីគ្រប់គ្នានិយាយថាទីផ្សារអាមេរិកបាក់ហើយ ឈុំមើលហើយអូននិយាយត្រូវអ្នកម៉ាក់មើលយូរទៅកាន់តែដូច Godzilla អស់រដូវហើយ លោកប្តីប៉ុន្តែមានរឿងមួយកម្រណាស់បងខំប្រឹងយ៉ាងហ្នឹងឲ្យធ្វើបានល្អទៀតបងចាប់បងមែនទេ ហើយបងមិនដឹងទេ កូកូមកធ្វើការលឿនណាស់ បងស្រីអូ espresso របស់បងស្រីអូខ្ញុំដឹងដោយសារតែខ្ញុំអត់ប្រយោជន៍មិនចង់រីកចម្រើនខ្លួនឯងបែបហ្នឹងហើយនៅសប្បាយចិត្តបែបហ្នឹងទៀតខ្ញុំមិនយល់ពីការខំប្រឹងរបស់បងតែឥឡូវខ្ញុំយល់ហើយខ្ញុំដឹងថានៅកន្លែងសេមគ្មានអនាគតទេផ្ដល់ឱកាសឲ្យខ្ញុំបាននៅទីនេះម្ដងទៅតែបានទេខ្ញុំអាចឲ្យឱកាសឯងបានតែឯងត្រូវព្យាយាមធ្វើការជាមួយខ្ញុំឯងដឹងហើយថាវាមិនងាយទេ ខ្ញុំដឹងច្បាស់ណាស់ចាប់ពីថ្ងៃនេះទៅខ្ញុំនឹងខំប្រឹងធ្វើការដោយមិនរអ៊ូរទាំឡើយឲ្យតែបងផ្ដល់ឱកាសឲ្យខ្ញុំនឹងខាលទៅចុះ ខ្ញុំចង់ផឹកកាពូឈីណូ ដឹងហើយ ឆាប់ឡើងអូយមិនស្អាតទេយកមកទៀត
ចូលមក ម៉ាក់ក្មេកខ្ញុំធ្វើខារ៉ាមែលប៉ងមាន់ឲ្យម៉ាក់ភ្លក់មើល ខ្ញុំឃើញហើយថាឯងមានចិត្តស្មោះត្រង់ មែនហើយក្នុងនឹងខ្ញុំពិតជាគិតគូនណាស់ប៉ុន្តែខ្ញុំនឹងដាក់កំណត់ឲ្យកាន់តែច្រើនបើម៉ាក់ផ្ដល់ឱកាសឲ្យខ្ញុំនឹង ខ្ញុំឲ្យឯងនៅជាមួយខ្ញុំគឺខ្ញុំផ្ដល់ឱកាសឲ្យឯងហើយមិនបាច់និយាយគ្រប់ពេលបានជួបខ្ញុំ មិនមែនទេម៉ាក់ក្មេកខ្ញុំមិនមែនចាំឲ្យនៅអញ្ចឹងទេការប៉ិនអ្វីដែលខ្ញុំចង់បាត់បំផុតគឺម៉ាក់ផ្ដល់ឱកាសឲ្យខាលខ្ញុំដឹងថាម៉ាក់មិនចូលចិត្តឲ្យគេទាយតែខាលមិនមែនទាយនោះទេគាត់ខិតខំប្រឹងប្រែងស្រាវជ្រាវច្រើនមែនតែគាត់មិនដែលចំណាយលុយ$1លើវាទេនេះបញ្ជាក់ថាគាត់មិនមែនរលុយទេគឺគ្រាន់តែចង់បញ្ជាក់ពីចក្ខុវិស័យរបស់គាត់ប៉ុណ្ណោះ ខាជាកូនប្រុសខ្ញុំតែម្នាក់គុណខ្ញុំធ្វើគ្រប់យ៉ាងដើម្បីគេកុំស្មានថាឯងនាំឆ្កែចេញក្រៅនឹងធ្វើនំប៉ុណ្ណឹងខ្ញុំស្ដាប់តាមឯងនោះឯងឲ្យគេធ្វើរឿងដែលឯងក៏ដឹងដែរថានឹងប៉ះពាល់ដល់គេ ម៉ាក់ក្មេកការទិញភាគហ៊ុនអាចធ្វើឲ្យម៉ាក់ខ្សែធនបានតែការរកស៊ីរបស់មនុស្សដូចគ្នាបើបរាជ័យនឹងលោតសម្លាប់ខ្លួនការពិតទីផ្សារភាគហ៊ុនក៏មានបង្កើតមុខងារអាជីវកម្មច្រើនដែរខាលពិតជាមានទេពកោសល្យនិងស្រឡាញ់ការវិនិយោគណាស់ម៉ាក់ក៏ចង់ឲ្យគាត់ស្វែងរកក្តីសម័យនិងស្វែងរកអាជីពផ្ទាល់ខ្លួនរបស់គាត់ដែរ បានហើយឯងគិតថាឯងជាអ្នកណាគិតថាខ្ញុំមិនដឹងថាឯងកំពុងគិតអីហ៎ខ្ញុំប្រាប់ឯងចុះខ្ញុំមិនឲ្យគេប៉ះភាគហ៊ុនគេក៏មិនហ៊ានប៉ះភាគហ៊ុន ណាម៉ាក់បានចាំម៉ាក់ផ្ដល់ឱកាសឲ្យខ្ញុំទៅហើយមិនក៏ឲ្យអាវិនទៅធ្វើការទៀន ម៉ាក់ចង់ផ្ដល់មេរៀនឲ្យនាងខ្លះឲ្យនាងដឹងថាមានរឿងជាច្រើនលើលោកនេះមិនមែនគិតថាអាចធ្វើបានគឺធ្វើបានទេដូចឯងអញ្ចឹងគិតថាឯងអាចធ្វើបានគិតថាអាចគ្រប់គ្រងអារម្មណ៍នៃការទស្សទាយបាន ណាម៉ាក់នេះជារឿងពីរផ្សេងគ្នាហេតុអីក៏ពេលនេះម៉ាក់ខ្លាចទៅជាសាហាវអញ្ចឹង កុំនិយាយមិនល្អដាក់គ្នា នៅក្នុងផ្ទះនេះមានតែអូនម្នាក់គត់ដែលយល់ពីបងនិងគាំទ្របងអូនធ្វើរឿងច្រើនណាស់ដើម្បីបងបើបងមិនក្រោកតស៊ូខ្លួនឯងបងនៅជាមនុស្សប្រុសទេណាម៉ាក់ចាប់ពីស្អែកទៅខ្ញុំនៅជាន់ទី6ធ្វើការនៅ Eco Faros ទៅដេក ជាអ្នកមានទេពកោសល្យទាំង4របស់អេលវ៉ាមែន មែនហើយសង្ហាខ្លាំងណាស់ឃើញដែរទេ វ៉ាមែនហើយ បងស្រីអូក្របនេះមានបញ្ហាមែនទេ ក្របនេះមិនសូវ ល្អគ្រប់គ្រាន់ មិនសូវ កម្លាំងមិនគ្រប់ មិនសូវ ទៅលំទៅលាយ មិនសូវល្អគ្រប់គ្រាន់គ្រប់គ្នាមានគំនិតអីទេ បងស្រីអូទុកឲ្យពួកខ្ញុំបន្តិចទៀតទៅ ឯងក៏ដឹងថាថ្ងៃកំណត់ចិត្តមកដល់ហើយស្អីក៏ខ្ញុំមានតែអត់តែពេលវេលាទេ បងស្រីអូអញ្ចឹងសុំទោសបងស្រីអូបងក៏គួរឲ្យតម្រៃពួកខ្ញុំបន្តិចដែរ បងស្រីអូជួលអ្នកទាំងពីរមកប្រាក់ខែខ្ពស់ណាស់ពេលនេះបែរជាជំរុញការងារឲ្យបងស្រីអូវិញធ្វើបែបនេះធ្វើឲ្យបងស្រីអូខកចិត្តណាស់ ដឹងហើយថាក្របនេះមានបញ្ហាអីគឺនៅក្នុងនោះមានអារម្មណ៍ខ្លះ បានហើយលើកនេះមិនអាចខុសទៀតទេ លើកនេះដូចជាមានជំនឿចិត្តណាស់ បងស្រីអូ បងស្រីអូមកនេះគឺចង់មើលថាពួកលោកថតរូបយ៉ាងម៉េច បើខ្ញុំចាំមិនខុសខ្ញុំថាតម្រូវការលើក្របមុខនេះគឺត្រូវមានអារម្មណ៍ខ្លះមែនទេ ពេលនេះមានអារម្មណ៍ហើយចុះភាពរស់រវើកវិញឬពួកគេកៀងអស់ហើយមានតែអារម្មណ៍គ្មានភាពរស់រវើកគ្មានតាមកម្រិតលំដាប់ហើយកម្រិតលំដាប់ក៏ទៀត បងស្រីអូមិនក៏បងមិននិយាយច្បាស់ទៅអារម្មណ៍នឹងភាពរស់រវើកក្នុងចិត្តបងត្រូវសម្ដែងចេញមកបែបណា ស៊ីមកណែខ្ញុំឆ្លើយនឹងឯងមិនពិបាកទេតែខ្ញុំគោរពពួកឯងខ្ញុំមិនចង់ជ្រៀតជ្រែកការច្នៃប្រឌិតពួកឯងទេឯងយល់ទេ យល់ ហើយហ៎បើយល់ហើយស្អែកនេះផ្ដល់គំនិតមួយទៀតឲ្យខ្ញុំហើយ អ្នកអូអ្នក យល់ហើយណា និយាយបែបនេះបានន័យថានាងយល់
ពួកលោកគិតថាប្រហែលថ្ងៃនេះមានតែពួកលោកទេដែលមានរឿងខ្ញុំក៏មានរឿងដែរដឹងអត់ពេលនេះបងស្រីអូបារម្ភថាខាងនៅជាន់ទី6មិនដឹងថាមានរឿងអីកើតឡើងនោះទេមិនដឹងថាត្រូវគេធ្វើបាបឬអត់មានអារម្មណ៍មិនល្អសោះមើលស្អីក៏ទៅភ្នែកដែរពួកលោកគិតអញ្ចឹងដែរទេហើយខ្ជិលប្រាប់ពួកលោកណា អាសានចាំអីហើយមិនក៏មកលើកខ្ញុំអញ្ចឹងអា ឯថាទៅហេតុអីក៏ទៅអង្គុយលើពួកយើងទាំងមិនបានរៀបផ្នែកហិរញ្ញវត្ថុមិនដូចខ្ញុំធ្លាប់ធ្វើការនៅក្រុមហ៊ុនធំមិនមែនចេញពីសាលាឬកន្លែងធ្វើការណាមួយទេ មានសំណាងទៅបានហើយគេពឹងលើសំណាងណែនាំភីហ៊ុនឲ្យសេម សែមក៏ដឹងថាគេអត់ប្រយោជន៍ដែរមិនអញ្ចឹងមិននឹងបង្កើត office តំណែងនិពន្ធនយោបាយស្អីនោះទៅខ្ញុំសើពេញហុងកុងហើយគ្មានទស្សនាវដ្តីណាមានមុខតំណែងនេះទេតំណែងនេះនិយាយទៅគេភ័យស្លាប់ហើយ សុំទោសផងនិយាយជាមួយសេមយូពេកយ៉ាងម៉េចហើយនិយាយរឿងមីលតុនយ៉ាងម៉េចហើយ មីលតុននឹងមកហុងកុងនៅចុងខែនេះប្រធានបទរបស់គាត់គឺការបរាជ័យទីផ្សារលើសពីនេះគាត់ទទួលសម្ភាសពីបណ្ដាញសារព័ត៌មានតែមួយនិងអ្នកកាសែតតែមួយគត់ Gilbert និងខ្ញុំបានផ្ញើសំណួរទៅលេខារបស់គាត់ប៉ុន្តែលោកត្រូវចេញទៅក្រៅនៅចុងខែនេះមិនក៏លោកមិនប្រាប់ពីអ្នកខ្ញុំថាអ្នកណាត្រូវទៅជួបគាត់អញ្ជើញគេចូលមក រ៉ា យ៉ាងម៉េចហើយកូកូ អេខ្ញុំរំខានការប្រជុំពួកលោកដែរទេ អត់ទេនេះមានការអីហ៎ គ្មានអីទេមិត្តភ័ក្តិបងស្រីអូជូនស្រាក្រហមគាត់មួយដបលោកដឹងហើយថាបងស្រីអូមិនចូលចិត្តផឹកទេថែមទាំងដឹងថាលោកចូលចិត្តជាពិសេសទៀតដូច្នេះទៅខ្ចីផ្កាមកថ្វាយព្រះ អើយបងស្រីអូចិត្តល្អមែននេះជាស្រាល្អកុំភ្លេចអរគុណបងស្រីអូជំនួសខ្ញុំផ ការ ង ពិនបងស្រីអូប្រាប់ថាលោកគួរតែជួយណែនាំខាលឲ្យបានល្អផង ប្រកាសជាអញ្ចឹងហើយពួកខ្ញុំកំពុងនិយាយគ្នាពីរឿងគួរបញ្ជូនអ្នកណាទៅសម្ភារមីលតុនស្ដេចសេដ្ឋកិច្ចនោះខ្ញុំចាត់ខាលទៅចុះហ៎ តែខាលមិនមែនជាអ្នកកែសម្រួលទេ ត្រូវហើយជួបមនុស្សសំខាន់បែបនេះលោកគួរទៅរកសិស្សច្បងមានបទពិសោធន៍ឲ្យទៅសិស្សច្បងពីមុនក៏ធ្លាប់ជាសិស្សប្អូនដែរពីអ្នកឯងតិចទៀតជួយបញ្យល់ខាលពីសំណួរដែលត្រូវសួរទៅ ខ្ញុំនឹងប្រាប់បងស្រីអូពីដំណឹងល្អនេះឲ្យបានឆាប់គាត់ឮហើយប្រកាសជាសប្បាយចិត្ត ហើយកូកូប្រាប់បងស្រីអូជំនួសខ្ញុំផងកុំឲ្យគាត់បារម្ភអីខ្ញុំច្បាស់ជាមើលខាលឲ្យបានល្អ Harry Gilbert ពួកលោកអាចឲ្យខ្ញុំខ្ចីព័ត៌មានមីលតុនធ្វើជាឯកសារបានទេ ថតសម្លេងហើយឲ្យឯងទៅសូត្របានទេ ណាហើយចុះទុកថាខ្ញុំខ្លាចចុះបន្ទប់ដាក់ទិន្នន័យឯនៅខាងនោះទៅយកទៅ ខាងនេះហ៎អរគុណ ឯងគ្រាន់បើឯងអាចទ្រាំបាន ឯងភ្លេចហើយថាឯកសារសប្តាហ៍មុនវាបែបណា មានអ្នកណានៅទេជួយផងមានអ្នកណានៅទេអេថ្មនេះគ្រប់គ្នាចេញអស់ហើយ គ្មានហាត់ផាអីត្រូវនៅបន្ទប់ទឹកយូរទេលោកប្តីបងណៃណា អូនសម្លាញ់បងនៅទីនេះ លោកប្តីបងនៅខាងក្នុងមែនទេ អូនសម្លាញ់បងនៅខាងក្នុង ហើយមិនក៏បើកទ្វារមិនបានអញ្ចឹង គន្លឹះទ្វារខូចហើយទោះជាបងបើកពេញមួយយប់ក៏បើកមិនចេញដែរ អូបងកុំខ្លាចខ្ញុំនឹងរាយការណ៍ទៅទីបញ្ជាការភ្លាមអត់មែនទេចាំខ្ញុំចាត់ទៅក្រោមរនយាមមកដោះសារបងចាំសិនទៅណាលោកប្តី អូខេ លោកប្តីខ្ញុំរនយាមមកបើកសារបានហើយ អរគុណហើយ បងយ៉ាងម៉េចហើយ មិនទេ សំណាងអូនមករកបងមិនអញ្ចឹងបងត្រូវនៅក្នុងនឹងមួយយប់ហើយ ក៏បងល្ងងទៅចាក់សារខ្លួនឯងអញ្ចឹង បងក៏មិនដឹងថាហេតុអីទ្វារបាំងមិនបានដែរ ក៏លឺទ្វារនេះខូចហើយជាន់ទាំងមូលសុទ្ធតែបានដឹងកាលពីម្សិលមិញក៏មានបុគ្គលិកពួកលោកជាប់នៅក្នុងនឹងដែរតែលោកមិនដឹងទេ មករួមការងារបងអត់ប្រាប់បងទេប្រកាសជាមករួមការងារបងលេងល្បិចដាក់អ្នកចូលថ្មីហើយណាយចុះថ្ងៃដែលខ្ញុំទៅប៉ូប៉ូលីសលើកដំបូងមិនឲ្យអ្នកចាស់អស់នោះលេងល្បិចដាក់ខ្ញុំទេពួកម៉ាស៊ីអស់នោះចូលចិត្តតាំងខ្លួនឯងជាមនុស្សចាស់ណា បងមិនខឹងពួកគេទាំងនោះទេបងខឹងនឹងម៉ារបស់បង ប្រាប់ឲ្យមានអារម្មណ៍និងរស់រវើកទៀតចង់ឲ្យខ្ញុំកាន់កាមេរ៉ាផងគិតផងរាំផងធ្វើ model ផងមែនទេឯងក៏បានឮបងស្រីអូនិយាយតាម microphone ម្សិលមិញដែរបងស្រីអូសំខាន់គឺចង់ប្រើសម្ពាធដើម្បីបង្ខំឲ្យខាល
ត្រឡប់មកអេលវ៉ាវិញ មិនត្រឹមប៉ុណ្ណឹងម៉ាក់ក្មេកថែមទាំងកេងចំណេញលើមនុស្សនៅចន្ទទី6នោះទៀតនៅចំពោះមកគេគាត់ខំប្រឹងនៅចិត្តនិពន្ធនយោបាយទៀតក៏បំណងគឺចង់ឲ្យដកប្តីខ្ញុំចេញធ្វើគាត់នៅចន្ទទី6គ្មានកន្លែងណី ហើយតាំងពីដើមមកម៉ាក់ខ្ញុំចាត់ចែងរឿងគ្រប់យ៉ាងទាំងតូចទាំងធំគ្រាន់តែស្មានមិនដល់ថាប៉ះពាល់ដល់ពួកឯងសុំទោស ឯងមិនចាំបាច់សុំទោសទេមករបស់ឯងជាមនុស្សស្រីតម្រង់អ៊ីធ្លាឯងទ្រាំបានយូរប៉ុណ្ណឹងច្បាស់ជាវេទនាហើយ ខាលបានចាឯងចង់គេចពីកណ្ដាប់ដៃម្ដាយឯងទៅហើយនោះពួកជាបងប្អូនដូចគ្នាគ្មានហេតុផលអីមិនគ្រប់គ្រងឯងទេ ហើយមានបងគ្រប់ត្រខ្ញុំនឹងប្រយុទ្ធដល់ទីបញ្ចប់ អូ មកចូលមួយ ម៉ែពួកនាងធ្វើអាកប្បកិរិយាស្អីហ្នឹង ស្អែកនេះមានប្រជុំត្រូវប្រកួតកិច្ចការឲ្យបងស្រីអូចាំមើលពួកលោកស្រីលឺអញ្ចឹងទេឬអត់ខាលលោកល្អហើយនៅចន្ទទី6តាមរកក្តីសម័យគួរឲ្យស្ដាយក្តីសម័យពួកខ្ញុំត្រូវបិទចិត្តបាត់ទៅហើយពេលនេះចន្ទទី6ខ្លាចជាទីក្រុងខ្មោចហើយ ការពិតលោកហឹងម៉ាក់លោកក៏មិនបាច់បង្កបញ្ហាឲ្យពួកខ្ញុំដែរនិយាយតាមត្រង់ចុះបើពួកឯងចង់សាងសុភមង្គលលើភាពជឿចាប់ពួកខ្ញុំអាចយល់តែពួកខ្ញុំមិនសប្បាយចិត្តជាមួយពួកឯង ណែឯងពីរនាក់ក៏អាត្មានឹងចូលម្លេះមានឯងគិតពីអារម្មណ៍គេដែរទេអា រវាងពួកនាងនិងអ្នកស្រីកើតើមានអីខុសគ្នាទេ ណែកុំទាញខ្ញុំទៅពាក់ព័ន្ធជាមួយយាយកើនោះ ណែខ្ញុំពុំមានពួកនាងឈប់កេរចំណេញលើខាទៀត អាយ៉ាខ្ញុំញាក់ភ្នែកប្រកាសជាមានគេនិយាយអាក្រក់ពីខ្ញុំ ច្បាស់ជាកូនចៅរបស់អ្នកស្រីហើយអ្នកស្រីប្រើស្នៀតគៀបបង្ខំមួយនេះពួកគេច្បាស់ជាទៅរកអ្នកប្រុសឲ្យជួយជាមិនខាន ខាលនៅតែជាកូនក្មេងស្រឡាញ់ភាពស្មោះត្រង់បំផុតខ្ញុំគ្រាន់តែចង់បំពេញចិត្តគេប៉ុណ្ណោះ អេនៅចណ្ដើមមានសម្លេងច្បាស់ជាអ្នកប្រុសមកសារភាពកំហុសចំពោះអ្នកស្រីហើយ អេពួកគេចង់សារភាពកំហុសនិងចាក់តែឲ្យពួកយើងអង្គុយទៅ អេពួកគេត្រឡប់ទៅបន្ទប់វិញហើយ មិនទាន់ដល់ពេលស្លាប់យប់នេះគេមិនមកទេគេច្បាស់ជាមកមុនពេលធ្វើការថ្ងៃស្អែកមានរឿងអីអ្នកប្រុសនិងអ្នកស្រីតូចប្រហែលជាយប់មិញរត់ចេញពីផ្ទះបាត់ហើយរត់ចេញពីផ្ទះអាចាមិនប្រាប់ខ្ញុំយប់មិញខ្ញុំឮសំឡេងក៏ចេញទៅមើលខ្ញុំឃើញអ្នកប្រុសនិងអ្នកស្រីតូចយូវ៉ាលីប្រាប់ថាគាត់ចង់ទៅក្រៅស្រុកខ្យល់អាកាសធ្វើជាខ្លារខិនមានសេរីភាពខ្ញុំស្មានថាពួកគាត់ចង់ទៅប្រទេសអាហ្វ្រិក កុំមិនទោសគេអីមនុស្សល្ងងមិនដឹងខុសទេ អូខេបន្តទៀតស្មានមិនដល់ព្រឹកមិញពេលខ្ញុំសម្អាតបន្ទប់របស់អ្នកប្រុសខ្ញុំបានឃើញសម្បត្តិមួយច្បាប់ឯណាសម្បត្តិប្រគល់ឲ្យអូទ្រីហើយ ខ្ញុំមិនបានបើកមើលទេច្បាស់ជារត់ចេញពីផ្ទះហើយ មិនអាចទេខាលគ្មានផ្លូវនិយាយជាមួយខ្ញុំបែបនេះទេនេះជ្រុលពេកហើយ តើជ្រុលយ៉ាងម៉េចខ្លះទៅ គេថាខ្ញុំធ្វើជ្រុលពេកមិននឹកស្មានថាខាលខ្លាចជាឈាមតិចយ៉ាងនេះឃើញមិត្តរួមការងារគេរងទុកប៉ុណ្ណឹងហើយគេបែរជាមិនខ្វល់ ស្នៀតគៀបបង្ខំរបស់អ្នកស្រីពិតជាបានផលពិតមែនប៉ុន្តែគិតមើលទៅអ្នកស្រីចាប់ចម្រិតរាជបុត្រហើយ គឺអាវិនម្នាក់នោះលើកនេះច្បាស់ជានាងជាអ្នកបង្កទៀតហើយ អញ្ចឹងប្រញាប់ទៅរកអ្នកប្រុសមកវិញមកមិនអញ្ចឹងឲ្យនាងគ្រប់គ្រងអ្នកប្រុសបានច្បាស់ជាមិនមកវិញទេអាហ្វៃខលទៅអ្នកប្រុស មិនបាច់ខលខាលមានទម្លាប់ញ៉ាំអាហារត្រឹមត្រូវចូលចិត្តក្រែខ្ពស់និងខ្លាយទុនតាំងពីក្មេងគេមិនអាចនៅខាងក្រៅបានមិនអីទេដល់ពេលឲ្យគេដឹងម្ដងហើយសេរីភាពត្រូវមានការលះបង់ អ្នកមីងយិនសិនស្នែងប្រាំងនឹងគ្រឿងសមុទ្រខ្ញុំទិញជូន អរគុណគួរសំពេកហើយពួកយើងជាគ្រួសារតែមួយទេលោកចង់នៅយូរប៉ុណ្ណាក៏បានអង្គុយទៅអង្គុយត្រង់ណាក៏បាន បើសិនម៉ាក់ក្មេកខំរកពួកខ្ញុំ ចាំមីងជេរគេឲ្យឯងម្ដាយខូខើរបស់លោកពិតជាជ្រុលពេកហើយកូនប្រុសខ្ញុំមិនតាន់កើតទេតែខ្ញុំទ្រាំមិនបានគ្រប់ពេលខ្ញុំបានឃើញគេកូនខ្ញុំចេះតែធាក់ខ្ញុំលោកអាចប្រឈមមុខជាមួយគេដល់ទៅជាង20ឆ្នាំលើកនេះធ្វើត្រូវហើយពីអ្នកឯងរើចេញមកមានមហិច្ឆតាណាស់ខ្ញុំនឹងលពូគ្រប់គ្រងពួកឯង អាវិនណាពូមានរបស់ចង់ឲ្យឯងចូលក្នុងទៅ យ៉ាងម៉េចពូមានរបស់ល្អឲ្យខ្ញុំហ៎ ពូមានរបស់ឲ្យឯងហៅថាដំបូលមាន ដំបូលមាន ណែមិញនឹងមិញឯងស្វាគមន៍ឯងមែនតែបើដល់ពេលឯងញ៉ាំគ្រឿងសមុទ្រ7 8ពេលគឺជារឿងផ្សេងគ្នាកាលនាងរៀបការជាមួយពូដំបងណានាងគោរពពូខ្លាំងណាស់ស្ដាប់តាមពូគ្រប់រឿងប៉ុន្តែពេលនេះ
ឯងយល់ហើយថាពូនិយាយពីអី ខ្ញុំប្រកាសជាយល់ហើយពួកខ្ញុំគ្រាន់តែចង់នៅទីនេះបណ្ដោះអាសន្នប៉ុណ្ណោះពេលរកកន្លែងបានពួកខ្ញុំចេញទៅហើយ ពីអ្នកឯងលេងមែនតើ ពួកខ្ញុំគ្រាន់តែចង់ប្រយុទ្ធឲ្យដល់ទីបំផុត គុំថាពូគួរឲ្យធុញឲ្យសោះម្ដាយក្មេករបស់ឯងវាយរឹកអាត្មានិយមក្អើតកតុមពុតបុតខូខើឆ្លៀនពៀនសម្ដីអាក្រក់កាចវិវត្តពូចង់ប្រាប់អីឯង ខ្ញុំដឹងថាពូចង់និយាយអីមិនថាម៉ាក់ក្មេកខ្ញុំអាក្រក់ប៉ុណ្ណាគាត់នៅតែជាម៉ាក់ក្មេករបស់ខ្ញុំមិនគួរឆ្លើយជាមួយគាត់ទេខ្ញុំបានណែនាំខាលហើយម៉ាក់ក្មេកស្រឡាញ់មុខមាត់ធំបំផុតបងប្រាប់គាត់ថាចង់រើចេញក៏ប្រកាសជាខ្មាស់គេបានតែធ្វើគ្រប់គ្នាស្រេចស្រង់វិញមិនបាន បើគាត់ថយបងក៏ថយដែរលើកនេះគាត់យកមិត្តភក្តិមកគម្រាមបងអញមិនខឹងទេមិនត្រូវទេមិនបាច់និយាយភ្ញាក់ពីគេងចាំនិយាយ យប់មិញខ្ញុំគិតរឿងហ្នឹងពេញមួយយប់ខ្ញុំដឹងថារត់ចេញបែបនេះមិនមែនជាកំណត់ល្អនោះទេតែខ្ញុំគិតរកមធ្យោបាយល្អជាងហ្នឹងមិនឃើញខាជាប្តីរបស់ខ្ញុំប្រកាសជាការជាមួយមន់តាមមន់ហើយម្យ៉ាងទៀតគាត់តែងតែស្ដាប់តាមម្ដាយរបស់គាត់អញ្ចឹងហើយទៅម៉ាក់ក្មេកចាត់ការគាត់មិនអញ្ចឹងឆ្លៀតឱកាសនេះធ្វើឲ្យម៉ាក់ក្មេកដឹងថាខាគេធំហើយមានកំណត់តខ្លួនកុំឲ្យគាត់យល់ថាខាមិនអាចចេញពីកណ្ដាប់ដៃរបស់គាត់បានប្តីរបស់ខ្ញុំអាចឆ្លៀតឱកាសនេះរៀនឯករាជ្យបានហើយនេះគឺជាដំណោះស្រាយល្អសម្រាប់ភាគីទាំងសងខាងត្រូវឬអត់ អ្វីដែលឯងនិយាយក៏សមហេតុផលមួយយ៉ាងដែរ ដូច្នេះខ្ញុំមានកម្រងនឹងដាក់ពាលាឈប់នៅបន្តិចទៀតនេះទៅមករត់ថយក្រោយជាមួយប្តីខ្ញុំ សមហេតុផលមិនមែនមានន័យថាត្រឹមត្រូវនោះទេ សមហេតុផលមានន័យថាខុសហី សមហេតុផលតែមិនសូវល្អច្បាស់ជាមិនសំខាន់ជាងអារម្មណ៍មនុស្សឯងរៀបការជាមួយគ្រួសារកើខ្លាចជាគ្រួសារកើគឺជាគ្រួសារតែមួយគ្រួសារកើគឺជាគ្រួសាររហូតដល់ថ្ងៃស្លាប់ដូចជាមិញរបស់ឯងអញ្ចឹងនាងជិះជាន់ណាស់តើឯងចង់ឲ្យពូលះបង់ជាមួយគេទេ ខ្ញុំមិនចង់ទេ ក្នុងនាមជាសមាជិកគ្រួសារកើម្នាក់ឯងត្រូវចាំឯងមានទំនួលខុសត្រូវរក្សាគ្រួសារកើទាំងមូលបើឯងដាក់ពាក្យលាឈប់គឺគ្មានទំនាក់ទំនងរវាងម្ដាយនិងកូនប្រុសទេគ្រួសារកើទាំងមូលនឹងត្រូវបែកខ្ញែក នាងនិយាយថាពួកនាងរើចេញហើយ គ្រប់គ្នាមិនគ្រប់គ្រងពួកខ្ញុំទេ គ្រប់គ្រង តែខ្ញុំមិនគ្រប់គ្រង កុំធ្វើអញ្ចឹងយ៉ាងច្រើនថ្ងៃនេះខ្ញុំចេញបាយថ្ងៃតែពេលរសៀលអាហារពេលល្ងាចអូខេ អញ្ចឹងនាងប៉ាពួកខ្ញុំញ៉ាំអាហារពេលយប់និងពេលព្រឹកស្អែកទៀត នា ទៅ ងកុំតាន់ពិបាកចិត្តអីយកឆាប់ទស្សនាប្តីកូនរបស់ពុំផ្សាយថាមិនត្រូវបងស្រីអូក៏មានពេលបង្ខំមិនបានដែរកូនទៅដល់លេងពួកយើងទេ ចឹងមែនទេ ខ្ញុំសម្រេចថាប្រើរូបថតនេះធ្វើក្របមុខទៅចុះ ខ្ញុំថាហើយរូបថតមុនគ្មានបញ្ហាអីនោះទេ បងស្រីអូត្រូវបង្ខំចិត្តប្រើរូបថតមុនដោយសារតែគ្មានជំរឿននោះទេ គោលការណ៍អ្នកចិត្តសាស្ត្រយើងគីសដុតសុននិយាយថាសម្ពាធអាចធ្វើឲ្យមនុស្សដឹងពីសក្តានុពលខាងក្នុងរបស់ពួកគេតែគួរឲ្យស្ដាយពួកឯងធ្វើឲ្យខ្ញុំអស់សង្ឃឹមណា អរុនសួស្ដីបងស្រីអូ យករឿងរបស់ផុសឲ្យខ្ញុំមើលបន្តិច ចាំបាច់ធ្វើអញ្ចឹងដែរខ្វះការគួរសមមែន កម្រណាស់ដែលខាខឹងមិនក៏នាងមិនឆ្លៀតឱកាសនេះបំបាច់បំបាក់ម្ដាយកូនពួកយើងទៅឯងត្រឡប់មកវិញតើឯងចង់បានអី មិនខ្វះនឹងខ្ញុំក៏ល្អដែរមានន័យថារសៀលនេះខ្ញុំមិនបាច់ចេញទៅចូលសង្គមជាមួយម៉ាក់ទេ ខាច្បាស់ជាបារម្ភពីខ្ញុំហើយទើបឲ្យប្រពន្ធមកដើម្បីធ្វើជាព្រៀបនាំសារ ហើយខ្ញុំខំតែភ័យធ្វើឲ្យខ្ញុំភ្លេចថាត្រូវតែញ៉ាំបាយថ្ងៃនៅឯណាបាត់ទៅហើយក ូនប្រុសខ្ញុំនៅតែជាសាច់ឈាមខ្ញុំទោះឯងដណ្ដើមរូបកាយគេបានតែចិត្តគេនៅតែនៅជាមួយខ្ញុំ មិនក៏មើលខ្ញុំបែបហ្នឹងមានន័យថាម៉េចទេឬក៏គាត់ដឹងថាខ្ញុំចង់លួចញ៉ាំសាច់គោងៀត កូកូឆុងតែឲ្យខ្ញុំ តែឥឡូវហើយក ូកូល្ងាចនេះខ្ញុំត្រូវណាត់ញ៉ាំបាយជាមួយអ្នកណាគេកូកូ ក៏ទៅឆុងតាហើយមានអីឲ្យខ្ញុំជួយអាឡូអូគាត់ណៃបានចាំខ្ញុំភ្ជាប់ឲ្យលោក
Cô Một nè cọ mơn nát mình ấy tê នាងមានថ្នាំឈឺក្បាលដែរទេ Niên chưa ba ấy មែនហើយមែនហើយ Chăm một plate អរគុណ Nè Lia pre rồi cái chia được bọc chăm tay Bộ ca khăn អេ nè ឆាប់បិទគម្របទៅឆាប់បិទគម្របភ្លាមទៅ Chăm ấy មិនបានទេបងស្រីអូខ្លាចក្លិននេះបំផុតឆាប់បិទភ្លាមទៅ Cứ nên chỉ nè liếp mình mến con này nè ឆាប់ឡើងវីវ៉ូហើយវីវ៉ូហើយក ូកូ អើចាតែក្រអូបទៅហើយ តើខ្ញុំថ្លង់ឬឯងគ្មានការចងចាំ ខ្ញុំធ្វើអីខុសមែនទេ ខ្ញុំនិយាយប្រមាថដងហើយលុះត្រាតែខ្ញុំថ្លង់ខ្ញុំមិនចង់ឆ្លើយទូរស័ព្ទមកពី YFP ជាមួយម្នាក់តកូលចឹងនឹងទេមិនក៏ឯងត្រូវភ្ជាប់លេខឲ្យខ្ញុំ អត់បានភ្ជាប់ទៅទេ Xăm tơ phong Lê tư rồi sao bật bao lực chăng cứ chăm chỉ nè bị chọp Khánh mà đang thả bóng ឯងនៅក្បែរខ្ញុំយូរហើយរឿងប៉ុណ្ណឹងក៏ធ្វើមិនបានអេក្លិនអីហ្នឹងប្រេងរុក្ខជាតិហើយយ៉ាឯងនៅប្រើទឹកអបសេរីចាស់នឹងទៀតរស់និយមឯងពិតជាចាស់កម្រិលណាស់អេកុំចូលមកបើក្លិនរបស់ឯងមកជាប់ខ្ញុំតើឲ្យខ្ញុំចេញទៅជួបគេយ៉ាងម៉េច Xăm tơ phong Cá bẩn prey rật ninh កុំថាខ្ញុំមិនបានពមៀនគ្មានអ្នកណានៅពីក្រោយឯងទេបើឯងនៅមិនភ្ញាក់ខ្លួនទៀតកុំបន្ទោសថាខ្ញុំគ្មានមេត្តា Cô Xăm tơ na cô Khánh không chịu tà nà tê ខ្ញុំមិនអីទេនាងទៅ Mình ấy tên chăng Khánh tranh tà cài hay វីវ៉ូហើយយំបែបនេះបងស្រីអូច្បាស់ជជែកខ្ញុំទៀតហើយ Lâu na khăn khăn stay hai tà cả lạnh sen tê តែខ្ញុំឈឺពោះណាស់ Bật men Na khăn khăn men cả sầm ná chán na Tà bần tập sen tê បាន អាវិននាងជួយទៅតុករបស់ខ្ញុំយកកាបូបដាក់គ្រឿងសម្អាងឲ្យខ្ញុំតិចបានទេ Tà hay Khánh mà đang khai nà na xa hai đôi chì mạc khmê khchâm tê Quạt khăn nâng khchâm cả hai tà cho Tai niên mà đang ấy tê Mấy nâng ai tầm lẹ lên nè đợt tay bạp ní ការពិតទៅគាត់ឲ្យតម្លៃខ្ញុំទើបគេចំណេញលើខ្ញុំបែបនេះ Niên bật chà cân chăng men ní មានរឿងច្រើនណាស់ដែលនាងមិនយល់ការពិតរវាងខ្ញុំនិងបងស្រីអូមិនមែនជាទំនាក់ទំនងមេនឹងកូនចៅធម្មតានោះទេ Rồi con niên Chê con srei lôi lẹ bà con 每晚我加班遲返，冇人幫我留餸留飯。以前嫌你麻煩，嫌你野蠻，但係冇咗你喺我身邊，生活好多困每一天就在你身邊，望住對方千遍百遍，也總會厭太多，感覺會變，朝見晚見，等到你走到遠方說句再見，才知漸又想起昨天，留身邊這關心最暖，無端端又想講句，未知每天我都會想再見。有冇緣同你會變仇人？有冇緣同你變最相親？某個時辰同你有緣，我只會發覺你嘅出現實在共我事實每一天就在你身邊，就是隔了一寸半寸也不看見，也許感覺會變，相處兩遍，先發覺跟你每天也要再見。咁多年嚟。